ចលនាចលការចោតប្រក័នរបស់អាមេរិកថាខ្លួនចង់ធ្វើប្លង់រឹងយកឋានប្រច័នទីក្រុងប៉េកាំងបានចរចាការអាងរបស់ប្រធានអវកាសអាមេរិកលោក Bill Nelson ដែលថាចិនកំពុងស៊ឹងគិតអំពីការដណ្ដើមយកប្រច័នជាផ្នែកមួយនៃកម្មវិធីអវកាសរបស់ខ្លួនហើយបានចោតប្រក័នទីក្រុងវ៉ាស៊ីនតោនដែលកំពុងស្វែងរកការប្រែក្លាយអវកាសទៅជាដែនប្រយុទ្ធនេះបាយូងតាមការចែងផ្សាយរបស់សារព័ត៌មានរុស្ស៊ី អ្នកគ្រប់គ្រងអង្គកណាសាលោក বিল ណេសុនបានប្រាប់កษัตริย์អាលម៉ងក្នុងបទសម្ភាសន៍មួយដែលបានចេញផ្សាយនៅថ្ងៃសៅរ៍ថាពិភពលោកត្រូវតែមានការពុរុទ្ធបារម្ភឲ្យបានខ្លាំងអ कर ំពីប្រទេសចិនដែលអាចចោះចតនៅលើឋានប្រចាំនឹងថាវាជារបស់យើងឥឡូវហើយអ្នកអាចឆណាក់នៅទីនោះបាននៅពេលត្រូវគិស៊ូឲ្យបញ្ជាក់អំពីគូបំងយុធាដែលចិនអាចស្វែងរកក្នុងលំហរលោកណេសុនបាននិយាយថា ឱកាសសិក្សានិគចិនកំពុងរៀនអំពីរបៀបបំផានផ្កាយរណបរបស់ប្រតិភសែងហើយបានអះអាងថាការប្រគត់ប្រចាយសម្រាប់ពលខាងត្បូងនៃប្រច័ន្ទនិងកានតែកខាងខ្លាលោកបាននិយាយផងដែរថានៅឆ្នាំ2035ទីក្រុងប្រកាំងអាចបញ្ចប់ការសាងសង់ស្ថានីយប្រច័ន្ទដោយខ្លួនឯងហើយចាប់ផ្ដើមការពិសោធន៍មួយនៅឆ្នាំក្រោយ ឆ្លើយតបទៅនឹងការចោទប្រកាន់នេះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកសាលីឈិនបាននិយាយថាមិនមែនជាលើកទីមួយទេដែលប្រធានរដ្ឋបាលអាកាសចរនិងអវកាសជាតិអាមេរិកមិនអើពើនឹងការបដិសេធនឹងនយោបាយដោយមិនទទួលខុសត្រូវអំពីប្រទេសចិនលោកបានបញ្ជាក់ថាភ្នាក់ងារអាមេរិកបានបង្កើកយុទ្ធនាការលៀបពោះជាបន្តបន្ទាប់ប្រឆាំងនឹងកិច្ចចាត់ការប្រុងប្រយ័ត្នរបស់ចិន ហើយច័ន្ទប្រឆាំងយ៉ាងបង្មាត់ចម្ពោះការលើកឡើងដ ਾਇ មនទទួលខុសត្រូវបែបនេះប្រតិជនតែងតែក្រោកឈរប្រឆាំងនឹងអាវុធនិងលើកកម្ពស់អនាគតរួមរបស់មនុស្សជាតិនៅក្នុងលំហអាកាសលោកសៅបានអះអាងទៀតថាសហរដ្ឋអាមេរិកមានកំណត់ត្រាកខ្វក់ផ្ទាល់ខ្លួនក្នុងការបង្កើតការសម្ណានអវកាសបង្កើតអាវុធអវកាស វិញលុកនឹងញុះញង់ឲ្យមានការប្រកួតប្រជែងឱកាសដោយប្រកាសបើកចំហឱកាសជាប្រមដែនប្រណបត្តិការនិងដែនប្រយុទ្ធចំពោះអ ઠવા តព័រមេននេះសូមម្ចាស់តាប៉ុណេះជួបគ្នានៅវីដេអូក្រក្រើទៀតសូមអរគុណសូមគោរពលា